មកស្គាល់កូនខ្មែរកាត់អ៊ុយក្រែនដល់សង្ហាលឹមរ៉ូម៉ាពីក្រៅរូបប្រាសាទស្អាតស្អាតជួយផ្សព្វផ្សាយកម្ពុជាទៅពិភពលោកជឿជាក់ថាប្រិមិត្តប្រហែលជាធ្លាប់បានឃើញរូបភាពស្អាតស្អាតអំពីប្រាង្គប្រាសាទនានានៅក្នុងខេត្តសៀមរាបខេត្តព្រះវិហារកំពង់ធំនិងរូបភាពតាក់ទងនឹងទេសចរជាច្រើនទៀតដែលមានឈ្មោះរ៉ូម៉ានៅលើរូបភាពទាំងនោះថ្ងៃនេះ AMI Infotainment នឹងនាំអ្នកទាំងអស់គ្នាបានមកស្គាល់ម្ចាស់ស្នាដៃនៅពីក្រោយរូបភាពទេសចរស្អាតស្អាតដែលចូលរួមចំណែកដ៏សំខាន់ជួយផ្សព្វផ្សាយអំពីប្រទេសកម្ពុជាឲ្យពិភពលោកបានស្គាល់កាន់តែច្រើនលឹមរ៉ូម៉ាគឺជាយុវជនរូបសង្ហាមីរូបដែលមានឆន្ទៈដ៏មុតមមក្នុងការចូលរួមចំណែកលើកស្ទួយវិស័យទេសចរក្នុងប្រទេសកម្ពុជាតាមរយៈការផលិតមាតិកាជារូបភាពនិងវីដេអូដ៏មានគុណភាពផ្សព្វផ្សាយនៅលើបណ្ដាញសង្គមមានស្រុកកំណើតនៅប្រទេសអ៊ុយក្រែនលឹមរ៉ូម៉ាគឺជាកូនខ្មែរកាត់អ៊ុយក្រែនដែលមានឪពុកជាជនជាតិខ្មែរនិងម្ដាយជាជនជាតិអ៊ុយក្រែនកាលពីជាង30ឆ្នាំមុនឪពុករបស់ខ្លួនដែលជាជនជាតិខ្មែរមានស្រុកកំណើតនៅក្នុងខេត្តសៀមរាបបានបន្តការសិក្សានៅសាកលវិទ្យាល័យមួយក្នុងប្រទេសអ៊ុយក្រែនក៏បានជួបម្ដាយជាជនជាតិអ៊ុយក្រែននិងបានរៀបការកសាងគ្រួសារនៅទីនោះដើមហេតុនាំឲ្យរ៉ូម៉ាបានមករស់នៅកម្ពុជាស្ដាប់ហើយពិតជារំភើបខ្លាំងរ៉ូម៉ាបានប្រាប់ថានៅអាយុ11ឆ្នាំអំឡុងឆ្នាំ2005រូបគេបានមកលេងប្រទេសកម្ពុជាជាលើកដំបូងជាមួយឪពុកដោយសារពេលនោះឪពុកចង់ឲ្យខ្លួនបានស្គាល់បងប្អូននៅខ្មែរមកលេងប្រទេសកម្ពុជាជាលើកដំបូងរ៉ូម៉ាហាក់មានចិត្តស្រឡាញ់ទឹកដីកម្ពុជាក៏បានសុំលោកឪពុកផ្លាស់មករស់នៅទីនេះតែម្ដងមុនពេលមកនៅកម្ពុជារ៉ូម៉ាកំពុងតែរៀនថ្នាក់ទី3នៅប្រទេសអ៊ុយក្រែនពេលមកនៅខ្មែរខ្លួនក៏បានចូលរៀនភាសាខ្មែរពីថ្នាក់ទី1ឡើងវិញនៅសាលាបឋមសិក្សាដូនពេញលុះរៀនដល់ថ្នាក់ទី4ក៏បានផ្លាស់ថ្នាក់ចូលរៀនថ្នាក់ទី7នៅវិទ្យាល័យព្រះស៊ីសុវត្ថិរស់នៅទីក្រុងភ្នំពេញបានរយៈពេល5ឆ្នាំលឹមរ៉ូម៉ាបានផ្លាស់ប្ដូរទៅរស់នៅខេត្តសៀមរាបវិញក្នុងអំឡុងឆ្នាំ2010ដោយសារខ្លួនស្រឡាញ់ទឹកដីខេត្តនេះខ្លាំងក្រោយពីបានធ្វើដំណើរមកលេងកំសាន្តសៀមរាបជាញឹកញាប់រ៉ូម៉ាយល់ថាសៀមរាបជាទឹកដីស្ងប់ស្ងាត់មានសុវត្ថិភាពពេលធ្វើដំណើរទៅណាមកណាបងប្អូនមិនសូវបារម្ភពីរូបគេរ៉ូម៉ាបានមករស់នៅសៀមរាបជាមួយអ៊ំស្រីត្រូវជាបងស្រីបង្កើតរបស់លោកឪពុករ៉ូម៉ាបានសិក្សានៅសៀមរាបរហូតដល់បញ្ចប់ថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រអង់គ្លេសជំនាញគ្រូបង្រៀនពីសាកលវិទ្យាល័យ University of South East Asia បច្ចុប្បន្នរ៉ូម៉ាគឺជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាលា ACE ក្នុងខេត្តសៀមរាបរយៈពេល7ឆ្នាំមកហើយចុះហេតុអ្វីទើបបានជាកូនខ្មែរកាត់អ៊ុយក្រែនរូបនេះក្លាយជាអ្នកជំនាញថតរូបតាក់ទងនឹងអាជីពថតរូបនេះគឺក្រោយពេលដែលខ្លួនបានចាប់ជំនាញមួយច្បាស់លាស់ហើយគឺជាគ្រូបង្រៀនទើបក្រោយមករ៉ូម៉ាបានមកកើតទម្លាប់ថ្មីមួយទៀតគឺការថតរូបពេលដែលចេញថតដំបូងរ៉ូម៉ាមិនសូវជាថតបានល្អអីដែរហើយក៏មិនទាន់ស្គាល់ពីខ្លួនឯងច្បាស់ដែររហូតដល់ឆ្នាំ2019ពេលដែលពិភពលោកកំពុងជួបវិបត្តិការរាតត្បាតជំងឺ COVID-19 ពេលនោះរ៉ូម៉ាមានពេលវេលាច្រើនដោយសារការបិទសាលាបិទផ្លូវនាពេលនោះលោកក៏ឆ្លៀតរៀនដើរថតរូបតាមប្រាសាទពេលថតយូរៗទៅរ៉ូម៉ាកាន់តែចូលចិត្តលើការថតប្រាសាទហើយការថតនេះហើយនាំឲ្យរ៉ូម៉ាកាន់តែចាប់អារម្មណ៍អំពីប្រវត្តិសាស្ត្រខ្មែរតាមរយៈប្រាសាទទាំងនោះរៀងរាល់ពេលថតរូបប្រាសាទម្ដងរ៉ូម៉ាតែងតែធ្វើការស្រាវជ្រាវបន្ថែមអំពីប្រវត្តិសាស្ត្រខ្មែរនិងធ្វើឲ្យគេកាន់តែយល់ដឹងអំពីប្រវត្តិសាស្ត្រដ៏រុងរឿងរបស់អាណាចក្រខ្មែរនាសម័យមុនក្រោយចាប់ផ្ដើមថតបាន1ឆ្នាំ
រ៉ូម៉ាចាប់ផ្ដើមមានអ្នកស្គាល់បណ្ដាបណ្ដាតាមរយៈស្នាដៃរូបថតល្អៗជាច្រើនដែលខ្លួនបានចែកចាយនៅលើបណ្ដាញសង្គមក្នុងគណនី Facebook និង Instagram របស់ខ្លួនរហូតមកដល់ឆ្នាំ2022លឹមរ៉ូម៉ាក៏មានឱកាសបានចេញធ្វើការជាមួយមន្ទីរទេសចរខេត្តសៀមរាបដើម្បីផ្សព្វផ្សាយអំពីតំបន់ទេសចរថ្មីៗឬកន្លែងណាដែលគេមិនសូវបានស្គាល់នៅក្នុងខេត្តសៀមរាបក្រោយប្រឡូកនៅក្នុងវិស័យផលិតមាតិការូបភាពនេះនាំឲ្យរ៉ូម៉ាបានស្គាល់អ្នកផលិតមាតិកាជាច្រើនទាំងនៅភ្នំពេញសៀមរាបបាត់ដំបងហើយរូបគេក៏បានរៀនសូត្របន្ថែមលើជំនាញថតរូបនេះពីអ្នកដែលខ្លួនបានស្គាល់ទាំងនោះផងដែរប្រាប់មកកាន់ AMI Entertainment ទាំងអារម្មណ៍ពេញដោយមោទនភាពរ៉ូម៉ាបានប្រាប់ថាចក្ខុវិស័យរបស់គេគឺចង់ឲ្យពិភពលោកបានឃើញថាប្រទេសកម្ពុជាស្រស់ស្អាតប៉ុណ្ណាព្រោះពេលដែលខ្លួនទៅលេងបារាំងអ៊ុយក្រែននិងជួបមិត្តភ័ក្តិនៅសហរដ្ឋអាមេរិកជាដើមពេលដែលលោកនិយាយអំពីប្រទេសកម្ពុជាគឺមិនសូវមានអ្នកស្គាល់នោះទេបែបនេះហើយទៅរ៉ូម៉ាខិតខំផលិតរូបថតវីដេអូឲ្យបានច្រើនផ្សព្វផ្សាយលើបណ្ដាញសង្គមឲ្យគេបានស្គាល់ពីកម្ពុជាកាន់តែច្រើនជាពិសេសនៅលើ Instagram របស់ខ្លួនដែលភាគច្រើនអ្នក follow លោកជាបរទេសក្នុងនោះដែរទំព័រ Facebook Page Roma Lim មានអ្នកចុចតាមដានជាង 30,000 នាក់និងនៅលើ Instagram មានចំនួនជាង 10,000 នាក់ថ្មីនេះរ៉ូម៉ាទើបតែបានចុះឈ្មោះជាផ្លូវការជាអ្នកផលិតមាតិកាឲ្យមន្ទីរទេសចរខេត្តសៀមរាបដោយទទួលស្គាល់ពីក្រសួងទេសចរក្រៅពីនេះរ៉ូម៉ាក៏នៅបន្តផលិតមាតិកាឲ្យបណ្ដាខេត្តផ្សេងៗទៀតដែរដូចជាព្រះវិហារកំពង់ធំបន្ទាយមានជ័យឧត្តរមានជ័យជាដើមដើម្បីជួយផ្សព្វផ្សាយវិស័យទេសចរឲ្យបណ្ដាខេត្តទាំងនេះទោះបីជាមានឈ្មោះល្បីគួរសមនៅក្នុងវិស័យថតរូបតែរ៉ូម៉ានៅបន្តអាជីពជាគ្រូបង្រៀនដដែលដោយឆ្លៀតពេលពីការងារគឺលោកបានចំណាយពេលផលិតរូបភាពវីដេអូល្អៗផ្សព្វផ្សាយពីកម្ពុជានិងក្រៅពីនេះលោកក៏មានក្រុមការងារទទួល project ផលិតរូបភាពនិងវីដេអូផងដែរលឹមរ៉ូម៉ាបច្ចុប្បន្នមានអាយុ29ឆ្នាំក្នុងនោះលោកជាកូនច្បងគេបច្ចុប្បន្នឪពុកម្ដាយរបស់លោករស់នៅប្រទេសបារាំងដោយសារកិច្ចពីសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីរីឯប្អូនទី2នៅប្រទេសប៉ូឡូញជាអ្នកធ្វើការផ្នែក IT ឯប្អូនពៅកំពុងរៀនឆ្នាំទី3នៅប្រទេសអាល្លឺម៉ង់